ជាទីគោរពរាប់អានខ្លាចចោះទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវតាអាឡាឲ្យគិតប្រកបនៃការខ្លាចខ្លាចដោយអនុវត្តឲ្យបានជាប់ជួននៅប្រការទាំងឡាយណាដែលអល់ឡោះបានបញ្ជាប្រើនិងជាវាឲ្យឆ្ងាយដាច់ខាតអំពីប្រការដែលទ្រង់បានហាមឃាត់បងប្អូនទាំងអស់គ្នាយើងបានដឹងទាំងអស់គ្នាហើយថាប្រការដែលអល់ឡោះបានដាក់គាត់បញ្ជាដំបូងគេបំផុតធំជាងគេបំផុតគឺការគោរពសក្ការៈទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតែមួយគត់ដោយមិនមានយោគអ្នកផ្សេងធ្វើជាដៃគូក្រុមហ៊ុនជាមួយនឹងទ្រង់ឡើយដែលនេះហើយយើងតែងតែឲ្យឈ្មោះថាតូហិតអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលនៅក្នុងគម្ពីរអាល់កូរ៉ានថាវម៉ាអ៊ូមីរ៊ូអ៊ីឡាលីយ៉ាប៊ូឌូឡោហមុខលីស៊ីនលោហុឌីនមានន័យថាពិតប្រកបណាស់ពួកគេមិនត្រូវបានគេប្រើឲ្យធ្វើឡើយលើកលែងតែដើម្បីធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះជាម្ចាស់ដោយចិត្តស្មោះសរបានន័យថាប្រកាសដោយអល់ឡោះស៊ុបហានាហ៊ូវតាអាឡាប្រើនោះគឺគ្មានអ្វីក្រៅពីការគោរពសក្ការៈឬក៏ធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទំទឹមនឹងនោះយើងក៏បានដឹងដូចគ្នាដែរថាប្រការដែលអល់ឡោះជាម្ចាស់ហាមឃាត់ធំជាងគេបំផុតគឺប្រការជិរិកប្រការដែលយកអ្នកផ្សេងស្មើនឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានថាអ៊ីនណាស់ស៊ីរកាលហ៊ុលមុនអ៊ូឌីមមានន័យថាពិតប្រកបណាស់ប្រការជិរិកគឺជាបាបកម្មដែលធំបំផុតហើយដូច្នេះនោះណាហើយដែលបានស្លាប់លាចាកលោកនេះទៅជាមួយនឹងប្រការជិរិកជាប់ទៅជាមួយនឹងខ្លួនដោយមិនបានអោបាត់ពិតប្រកបណាស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានដាក់ហារ៉ាមមិនឲ្យបានចូលឋានសួគ៌ជាដាច់ខាតហើយទីកន្លែងរបស់គេគឺនរកអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានមានបន្ទូលនៅក្នុងគម្ពីរអាល់កូរ៉ានថាអ៊ីនណូមៃយុស្រិកបិលឡាហ្វកតហរមអល់ឡោះអាឡៃហ៊ីលជាន់នាវម៉ាវ៉ាហ៊ុនណាវវម៉ាលិលហ្ស៍ซอลีมีนមិនអង្សរមានន័យថាទឹកប្រកបណាស់នោះណាហើយដែលធ្វើជីរិកជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ឡោះជាម្ចាស់បានហាមឃាត់ខ្លួនគេអំពីការចូលឋានសួគ៌បានន័យថាហារ៉ាមមិនឲ្យចូលសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាវម៉ាវ៉ាហ៊ុនណា
ហើយចំណាយរបស់គេនោះគឺឋាននរកពិតប្រាកដណាស់គ្មានឡើយសម្រាប់អ្នកដែលបំពេញច្បាប់អ្នកដែលអាចជួយរូបគេបាននៅក្នុងហាឌីសរបស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកបានមានប្រសាសន៍ថាមិនលតិយ៉ាឡោះឡាយូស្រីគូប៊ីឆៃអានដាខលាជានណះវ៉ាមិនលតិយ៉ាហ៊ូយូស្រីគូប៊ីឆៃអានដាខលាណាររវ៉ាហ៊ូមូស្លីមមានន័យថានោះណាហើយដែលបានជួបអល់ឡោះជាម្ចាស់ដោយគ្មានការជ្រិតជាមួយនឹងក្រុមបន្តិចសោះនោះពិតប្រាកដណាស់គេនឹងបានចូលឋានសួគ៌ទៅទៅវិញនោះណាដែលបានជួបត្រង់ជាមួយនឹងប្រកាសជ្រិតជាមួយនឹងត្រង់ពិតប្រាកដណាស់គេនឹងបានចូលឋាននរកបងប្អូនទាំងអស់ដូចដែលយើងបានដឹងទាំងអស់គ្នាហើយថាបាបកម្មដែលអល់ឡោះមិនអាចលើកលែងបានគឺបាបកម្មជ្រិតនេះឯងគឺទូសាជ្រិតនេះឯងប្រសិនបើយើងមិនបានតោបាត់យើងមិនបានភ្ញាក់រលឹកយើងមិនបានត្រឡប់មករកតោហេតុវិញទៅនោះពិតប្រាកដណាស់យើងនឹងខ្លាយទៅជាអ្នកដែលខាតបង់ខ្លាយទៅជាអ្នកដែលបានចូលឋាននរកយ៉ាងពិតប្រាកដអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាអ៊ីនណឡោះឡាយ៉ាហ្វីរូអៃយុស្រកាប៊ីវ៉ាយ៉ាហ្វីរូម៉ាឌូនដាលីកលីម៉ៃយ៉ាឆាមានន័យថាពិតប្រាកដណាស់អល់ឡោះនឹងមិនអធិស្ស្រ័យនឹងមិនលើកលែងឲ្យនរណាម្នាក់ដែលបានធ្វើបាបកម្មជាប្រការជារិកជាមួយត្រង់នោះឡើយប៉ុន្តែក្រៅពីនោះត្រង់នឹងអាចលើកលែងអធិស្ស្រ័យសម្រាប់បាបកម្មដែលផ្សេងអំពីប្រការជារិកសម្រាប់អ្នកដែលត្រង់មានចេតនាបងប្អូនទាំងអស់ប្រការជារិកនេះគឺជាបាបកម្មធំបំផុតពីព្រោះគឺជាការបន្ទាបឋានៈស័ក្តិរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាហើយមកស្មើទៅនឹងមក្លោកមកស្មើទៅនឹងមនុស្សឬអ្នកដែលបានអ្នកដែលអល់ឡោះបានបង្កើតហើយមិនត្រឹមតែប៉ុណ្ណោះគេបានលើកអ្នកផ្សេងតែជាអ្នកត្រូវបានអល់ឡោះបង្កើតឲ្យស្មើទៅនឹងអល់ឡោះជាម្ចាស់បាននេះហើយគឺជាបាបកម្មដែលធំបំផុតដោយសារតែគ្រោះថ្នាក់នៃបាបកម្មមួយនេះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជូនបន្តារសូលទាំងអស់ដើម្បីមកណែនាំដើម្បីមកបង្រៀនថាអ្វីទៅហៅថាតោហេតអ្វីទៅហៅថាជីរិកដោយតែអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលនៅក្នុងគម្ពីរអាលកុរអានថាវលកតបាអ្នាហ្វីគុលអ៊ុមមាតិររ៉ាស៊ូលានអានយ៉ាប៊ូឌុលឡោះវ៉ាជតានីបតាហូតមានន័យថាពិតប្រាកដណាស់យើងបានបញ្ជូនទៅរាល់អ៊ុមម៉ាត់ទាំងអស់នៅរ៉ាស៊ូលមួយរូបដោយឲ្យពួកគេបាក់ប្រាថ្នាចូលពួកអ្នកទាំងអស់គ្នាគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ហើយត្រូវជៀសវាងអំពីអ្នកផ្សេងដែលគេគោរពផ្សេងអំពីអល់ឡោះប្រសាតែតោះហេតុនេះដែរអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបង្កើតមនុស្សលោកបានបង្កើតជននិងបានបង្កើតអ្វីអ្វីទាំងអស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាវ៉ាមាខលកតុលជិនណវលអ៊ីនសអ៊ីឡាលីយ៉ាប៊ូឌូនមានន័យថាយើងមិនបានបង្កើតជនហើយនឹងមនុស្សលោកលើកលែងតែក្នុងគោលបំណងតែមួយគត់គឺការគោរពសក្ការៈមកចំពោះយើងបងប្អូនទាំងអស់ខ្ញុំសូមរំលឹកដល់ក្រុមខ្ញុំផ្ទាល់ហើយដល់រំលឹកដល់បងប្អូនទាំងអស់ខ្លាចតែចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាជាពិសេសត្រូវប្រកាន់ខ្ជាប់នៅប្រការតោហេតតែរៀនឲ្យចេះឲ្យដឹងថាអ្វីទៅជាតោហេតតែពិតប្រាកដអ្វីទៅជាជិរិកតែពិតប្រាកដ
អ្វីទៅជាតោហេតតែអល់ឡោះស៊ូបហានាហូវតាអាឡាចង់បានអ្វីទៅជាតោហេតដែលនប៊ីយើងមូហាន់ម៉ាត់សល់ឡាឡោះអាឡៃហ៊វ៉ាសឡាំបានបង្រៀនហើយត្រូវតែរៀនឲ្យថាត្រូវតែរៀនឲ្យចេះរៀនឲ្យដឹងផងដែរថាអ្វីទៅជាប្រការឈិរិកដើម្បីឲ្យយើងដឹងច្បាស់ថាប្រការឈិរិកយើងនឹងអាចជាវៀងបានទាំងអស់គ្នាបារកឡោលីវ៉ាលកុំហ្វិលកូរ៉ានអាឡាឌីមវ៉ាណាហ្វានីវ៉ាអ៊ីយ៉ាគុំបិមាហ្វីមីនអាលអាយាតវ៉ាធិគ្រីហាគីមវ៉ាតកបលមីននីវ៉ាមីនគុំទីឡាវ៉ាតហូអ៊ីនណហូវ៉ាលហ្វូររ៉ហ៊ីមអកូលកូលីហាដាវ៉ាអស្តាហ្វីរុលឡោះលីវ៉ាលកុំវ៉ាលីសាអ៊ីរ៉ាលមូស្លីមីនមីនគុលឌំហ្វាស្តាហ្វីរូអ៊ីនណហូហូវ៉ាលហ្វូររ៉ហ៊ីមالحمد لله على إحسانه والشكر له على توفيقه وامتنانه وأشهد أن لا إله إلا الله وحده لا شريك له تعظيما لشأنه وأشهد أن محمدا عبده ورسوله الداعي إلى رضوانه صلى الله عليه وعلى آله وأصحابه وسلم تسليما كثيرا أما بعد فيا عباد الله أوصيكم وإياي بتقوى الله فقد فاز المتقون ولنوع عباد الله إن الله أمركم بالصلاة والسلام على رسوله البشير السراج المنير فقال عز وجل إن الله وملائكته يصلون على النبي يا أيها الذين آمنوا صلوا عليه وسلموا تسليما فقال صلى الله عليه وسلم من صلى علي صلاة واحدةصلى الله عليه بعشرة اللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيد ورضى الله عن الخلفاء الراشدين الأئمة المهديين أبي بكر وعمر وعثمان وعلي وسائر الصحابة ومن تبعهم بإحسان إلى يوم الدين اللهم اغفر للمسلمين والمسلماتوالمؤمنين والمؤمنات الأحياء منهم والأموات ربنا ظلمنا أنفسنا وإن لم تغفر لنا وترحمنا لنكونن من الخاسرين ربنا لا تزغ قلوبنا بعد إذ هديتنا وهب لنا من لدنك رحمة إنك أنت الوهاب ربنا هب لنا من أزواجنا وذرياتنا قرة أعين واجعلنا للمتقين إماما ربناآتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار ربنا تقبل منا إنك أنت السميع العليم وتب علينا إنك أنت التواب الرحيم إن الله يأمر بالعدل والإحسان وإيتاء ذي القربى وينهى عن الفحشاء والمنكر والبغي يعظكم لعلكم تذكرون ولذكر الله أكبر والله يعلم ما تصنعون